Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះថ្ងៃអង្គារទី24ខែធ្នូឆ្នាំ2013ត្រូវនឹងថ្ងៃ700ខែមករាឆ្នាំម្សាញ់បញ្ញាស័កពុទ្ធសករាជ2557ខ្ញុំនុចសារិតានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍អស់លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកកាយានសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅរាត្រីនេះអង្គការសហប្រជាជាតិនឹងបោះឆ្នោតដំឡើងចំនួនកងកម្លាំងរក្សាសន្តិភាពនៅប្រទេសស៊ូដង់ខាងត្បូងប្រទេសជប៉ុនផ្ដល់គ្រាប់រំសេវដល់គណៈបេសកកម្មអង្គការសហប្រជាជាតិនៅក្នុងប្រទេសស៊ូដង់ខាងត្បូងការផ្ទុះគ្រាប់បែកមួយបានសម្លាប់មនុស្ស13នាក់នៅអគារកងនគរបាលនៃប្រទេសអេស៊ីបនៅក្នុងកម្មវិធីផ្សាយនៅរាត្រីនេះលោកអ្នកនៅបានស្ដាប់សេចក្តីរាយការណ៍អំពីបាតុកម្មរបស់អតីតអ្នកភូមិបឹងកក់ឈានចូលដល់អំពើហិង្សាដោយមានមនុស្ស9នាក់របួសបទសម្ភាសន៍របស់លោកម៉ែនកំសែងជាមួយលោកអាត់ធុនប្រធានសហជីពស៊ីខៅឌូអំពីការសម្រេចដំឡើងប្រាក់ខែដល់កម្មករហើយបើក្នុងករណីដែលខាងនយោជកមិនបានដោះស្រាយដូចជារដ្ឋាភិបាលមិនបានដោះស្រាយបញ្ហាប្រតិវត្តបន្តទៀតទេពួកគេឆ្លើយថាគេនឹងធ្វើការតវ៉ាជាលក្ខណៈទ្រង់ទ្រាយធំសូមលោកអ្នករងចាំស្ដាប់សេចក្តីពិស្ដារនៃរឿងនេះនិងរឿងផ្សេងៗទៀតនៅក្រោយការផ្សាយព័ត៌មានអន្តរជាតិតទៅនេះលោកកាយានសូមជូនព័ត៌មានអន្តរជាតិសូមអញ្ជើញលោកកាយានចា៎បាទសូមអរគុណអ្នកស្រីសារីតាសហរដ្ឋអាមេរិកនិយាយថាសមាជិកទាំងអស់នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគាំទ្រសេចក្តីស្នើមួយដើម្បីបញ្ជូនកងកម្លាំងរក្សាសន្តិភាពចំនួន 5,500 នាក់ទៅប្រទេសស៊ូដង់ខាងត្បូងដើម្បីនឹងជួយការពារជនស៊ីវិលឲ្យផុតពីអំពើហិង្សាដែលរាលដាលកាន់តែខ្លាំងឡើងក្រុមប្រឹក្សាសន្តិសុខនឹងធ្វើការបោះឆ្នោតនៅរុស្ស៊ីថ្ងៃអង្គារនេះតាមម៉ោងនៅសហរដ្ឋអាមេរិកលើសេចក្តីសម្រេចចិត្តមួយដើម្បីបញ្ជូនកងទ័ពពីគណៈបេសកកម្មដទៃទៀតនៅក្នុងទ្វីបអាហ្វ្រិកបន្ទាប់ពីលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានគីមូនបានធ្វើសេចក្តីស្នើមួយឡើងលោកស្រីឯកអគ្គរដ្ឋទូត Samantha Power នៃសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិបានថ្លែងកាលពីល្ងាចថ្ងៃច័ន្ទថាប្រទេសស៊ូដង់ខាងត្បូងកំពុងមានគ្រោះថ្នាក់ហើយថាមេដឹកនាំប្រទេសនេះអាចជ្រើសរើសមាគ៌ាចូលរួមក្នុងការចរចាឬក៏បំផ្លាញប្រទេសរបស់ខ្លួនទាំងស្រុងលោកប្រធានាធិបតីសាល់វ៉ាគីអ៊ីនៃប្រទេសស៊ូដង់ខាងត្បូងបានថ្លែងកាលពីថ្ងៃច័ន្ទថាលោកមានគោលបំណងចង់ចរចាជាមួយនឹងលោកអតីតអនុប្រធានាធិបតីរិកម៉ាការបស់លោកដោយឥតមានដាក់លក្ខខណ្ឌទុកជាមុនប្រទេសជប៉ុនបានផ្ដល់គ្រាប់រំសេវទៅឲ្យគណៈបេសកកម្មរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅក្នុងប្រទេសស៊ូដង់ខាងត្បូងដែលកំពុងតែមានវិបត្តិដូច្នេះនេះជាលើកទី1ហើយចាប់តាំងពីសង្គ្រាមលោកលើកទី2មកដែលក្រុងតូក្យូបានបញ្ជូនគ្រឿងអាវុធទៅឲ្យកងយោធាបរទេសមួយដើម្បីជាការឆ្លើយតបទៅនឹងសេចក្តីសុំរបស់អង្គការសហប្រជាជាតិប្រទេសជប៉ុននិយាយថាខ្លួននឹងផ្ដល់គ្រាប់រំសេវចំនួន100000 គ្រាប់ទៅឲ្យកាលពីល្ងាចថ្ងៃច័ន្ទនេះទៅឲ្យកងយោធាប្រទេសស៊ូដង់ដែលជាផ្នែកមួយនៃកងកម្លាំងអន្តរជាតិដែលកំពុងតែជួយដោះស្រាយអំពើហិង្សាដែលអាចជំរុញប្រទេសស៊ូដង់ខាងត្បូងឲ្យធ្លាក់ទៅក្នុងសង្គ្រាមស៊ីវិលមួយជាថ្មីម្ដងទៀតប្រទេសជប៉ុនមានរដ្ឋធម្មនុញ្ញសន្តិនិយមមួយហើយបានដាក់បំរាមលើខ្លួនឯងទល់នឹងការនាំគ្រឿងអាវុធចេញទៅបរទេសអាញាធរប្រទេសអេស៊ីបនិយាយថាការផ្ទុះគ្រាប់បែកដ៏ធំមួយនៅក្នុងរថយន្តបានជះទៅត្រូវមន្ទីរចាត់ការរបស់កងនគរបាលនៅក្នុងតំបន់ណាលដេលតារបស់ប្រទេសអេស៊ីបបណ្ដាលឲ្យស្លាប់មនុស្សយ៉ាងតិចចំនួន13នាក់និងធ្វើឲ្យរបួស130នាក់ទៀតមន្ត្រីនិយាយថាជនរងគ្រោះភាគច្រើននៃការផ្ទុះនេះនៅក្នុងទីក្រុងម៉ាន់សួរ ជាទីភ្នាក់ងារជាភ្នាក់ងារនគរបាលរដ្ឋាភិបាលស្ដីទីបានបន្ទោសការវាយប្រហារនេះទៅលើចលនា Muslim Brotherhood ដោយចាត់ទុកក្រុមនេះរបស់លោកអតីតប្រធានាធិបតី Mohamed Morsi ថាជាអង្គការភេរវកម្មមួយលោកនាយករដ្ឋមន្ត្រី Hazam El Bewladi បានសន្យាថាមនុស្សដែលទទួលខុសត្រូវនៅក្នុងការវាយប្រហារនេះនឹងជៀសមិនរួចពីតុលាការទេអង្គការ Muslim Brotherhood ក៏បានចេញសេចក្តីថ្លែងការណ៍របស់ខ្លួនដែរដើម្បីផ្ដន់ទាទោសការវាយប្រហារនេះហើយបានចោទប្រកាន់លោកនាយករដ្ឋមន្ត្រីថាបានប្រើពាក្យអុចអាលដើម្បីនឹងបង្កើតអំពើហិង្សាភាពវឹកវរហើយនឹងអស្ថិរភាពឲ្យរីកកាន់តែធំឡើងទៀតសវនាការទី1នៅក្នុងការកាត់សេចក្តីរឿងក្បត់ជាតិរបស់លោកអតីតមេដឹកនាំប្រទេសប៉ាគីស្ថាន Pervez Musharraf ត្រូវបានពន្យាពេលដោយសារមានការគំរាមបំផ្ទុះគ្រាប់បែកមួយមន្ត្រីនៅក្រុងអ៊ីស្លាមាបាតនិយាយថាសវនាការនេះត្រូវលើកទៅធ្វើនៅថ្ងៃមុខបន្ទាប់ពីគេបានរកឃើញគ្រឿងផ្ទុះនៅតាមដងផ្លូវដែលគេត្រូវនាំលោក Musharraf ទៅកាន់តុលាការកងនគរបាលនិយាយថាគេបានរកឃើញគ្រឿងផ្ទុះប្រមាណ5គីឡូក្រាមជាមួយនឹងឈ្នួនហើយនឹងកំភ្លើងពីស្តូលេ2ដើមនៅក្បែរគេហដ្ឋានរបស់លោក Musharraf នៅក្នុងទីក្រុងអ៊ីស្លាមាបាតចៅក្រមបានកំណត់ថ្ងៃទី1ខែមករាសម្រាប់ធ្វើសវនាការរឿងក្តីរបស់លោក Musharraf នេះទៅថ្ងៃមុខអង្គការសិទ្ធិមនុស្សនានាកំពុងអំពាវនាវឲ្យប្រធានាធិបតីនៃប្រទេសភូមាដែលជាអ្នកកែតម្រង់ម្នាក់រក្សាពាក្យសន្យារបស់លោកដើម្បីដោះលែងអ្នកទោសនយោបាយទាំងអស់នៅក្នុងប្រទេសនៅមុនដំណាច់ឆ្នាំនេះអ្នកទោសនយោបាយរាប់រយនាក់បានត្រូវដោះលែងក្នុងអំឡុងពេល2ឆ្នាំកន្លងទៅហើយនៅក្រោយការអភ័យទោសមួយចំនួនតាមការបញ្ជារបស់លោកប្រធានាធិបតី Thein Seinអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្ទាប់ទៅនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីបាតុកម្មរបស់អតីតអ្នកភូមិបឹងកក់ឈានដល់អំពើហិង្សាដោយមានមនុស្ស9នាក់របួសបទសម្ភាសន៍របស់លោកម៉ែនកំសែងជាមួយលោកអាត់ធុនប្រធានសហជីពស៊ីខៅឌូអង្គជំនុំជម្រះសាលាដំបងបង្គាប់ភាគីនានាឲ្យដាក់សារណាដើម្បីរៀបចំសវនាការកាត់ទោសសំណុំរឿង002វគ្គទី2នៅក្នុងការផ្សាយ30នាទីចុងក្រោយបន្ទាប់ពីព័ត៌មានអន្តរជាតិលើកទី2សូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍អំពីខ្សែវីដេអូមួយបង្ហាញពីពួកសកម្មប្រយុទ្ធអាល់កៃដាបាញ់កំភ្លើងនិងបំផ្ទុះគ្រាប់បែកទៅលើជនស៊ីវិលនៅក្នុងមន្ទីរពេទ្យក្រសួងការពារជាតិប្រទេសយេម៉ែនចលនារបស់ក្រុមអាវក្រហមនៃប្រទេសថៃដែលគាំទ្រលោកស្រីនាយករដ្ឋមន្ត្រីយេងឡាក់ពលរដ្ឋអាមេរិកជាច្រើននៅក្នុងសហរដ្ឋអាមេរិកតាំងលម្អភ្លើងពណ៌តាមផ្ទះដើម្បីអបអរសាទរក្នុងឱកាសបុណ្យណូអែលលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington អតីតអ្នកភូមិបឹងកក់ដែលធ្លាប់បានទទួលសំណងក្នុងការបណ្ដេញចេញកាលពីប៉ុន្មានឆ្នាំមុនបានធ្វើបាតុកម្មចំនួន2ថ្ងៃជាប់គ្នារហូតមកទល់នឹងថ្ងៃនេះឥឡូវនេះបាតុកម្មបានឈានដល់អំពើហិង្សាដោយមានមនុស្សចំនួន9នាក់រងរបួសលោកនៅវណ្ណរិននៃ VOA រាយការណ៍ជូនពីរាជធានីភ្នំពេញយ៉ាងហោចណាស់មានព្រះសង្ឃចំនួន4អង្គនិងមនុស្ស5នាក់ផ្សេងទៀតបានទទួលរងរបួសនៅក្នុងការប៉ះទង្គិចផ្ទួនចំនួន2លើកជាមួយក្រុមសមត្ថកិច្ចរាជធានីភ្នំពេញនៅក្នុងការតវ៉ាអំពីទំនាស់ដីធ្លីមួយរបស់អតីតប្រជាពលរដ្ឋនៃសហគមន៍បឹងកក់កាលពីព្រឹកថ្ងៃអង្គារនេះបើយោងតាមមន្ត្រីសិទ្ធិមនុស្សនិងតំណាងបាតុករក្រុមប្រជាពលរដ្ឋដែលជាអតីតអ្នករស់នៅក្នុងសហគមន៍បឹងកក់ប្រមាណ20ទៅ30នាក់បានចូលរួមដោយព្រះសង្ឃប្រមាណ100អង្គបានធ្វើបាតកម្មបិទផ្លូវព្រះមុនីវង្សត្រង់ចំណុចផ្លូវចូលរបស់សាលារាជធានីភ្នំពេញដើម្បីទាមទារឲ្យមានដំណោះស្រាយដីធ្លីដល់ពួកគាត់ការតវ៉ានេះចាប់ផ្ដើមតាំងពីថ្ងៃច័ន្ទមកម្ល៉េះបាតុករទាំងនេះបានយល់ព្រមទទួលសំណងរួចហើយនៅពេលដែលមានការបណ្ដេញប្រជាពលរដ្ឋចេញពីសហគមន៍បឹងកក់ដោយបង្ខំកាលពីប្រមាណឆ្នាំមុននេះក៏ប៉ុន្តែបាតុករនិយាយថាទីលំនៅថ្មីរបស់ពួកគាត់នោះមានការលំបាកនៅក្នុងការរស់នៅហើយពួកគាត់មានជីវភាពក្រីក្រពួកគាត់ទាមទារឲ្យសាលារាជធានីភ្នំពេញដោះស្រាយបញ្ហាពួកគាត់ឡើងវិញ เนี่ยสไลซองสไลเลียบดำนางปาตกอบานในดังถาการปาตุงเกจนี้บานกาดหลังโดยซาตาเมียนการปราปราปีสมเดย์มันหล่อปีสมณะกรมญาเถอแต่เป็นปุกยังมาดอเกี่ยเมียนหายังดอสิงห์หรือคนใจสูบบัวที่คือดักกองกำลังสนับสนุนน้องมาชนชานโยตายมาดองปุกยังเคยไปอำน้องไวเลยจุกชนชานเหมือนเต้นยังปุกยังเชียร์เยี่ยมกับปุกยังตรึกไวได้ปุกยังเริงจะหนูฮะแต่ตอนมาเตียนนกยังเคยเนี่ยกองกำลังสนับสนุนไปอำน้องเขาจับรามไวโลลูกสไลซองสไลเลียบตระบ้านญาทอริจิตินีพนมเปิงจับขอดขลุ่นมวยระยะเปรย์ไข่จีมวยนังสไตรใบรูปเซนเตียดกลายปีเมียนกาปาตุงเกยเลิกตีมวยหมอกโดยไล่ลูกดิยามองแนะน้อมเปียสลาริจิตินีพนมเปิงบานอาอ่างถ่าอำเภอเฮืองซาบานการลางปีสำนักปาตุกอแต่เวงเรื่องปัญหาตรงเวอร์ระบองผูกกอดแต่ความพลาดเกี่ยวกับเฮืองซานี่คือกอดเชี่ยยี่บังการทางวิมเซามีรู้แต่หายบ้างแต่ในการสำคัญระบองยื่นเชี่ยยี่บัดหมดพูดอันใบเชี่ยเพียงอัดบ้านในการประชุมมุกเนี่ยได้หลังไอ้พลาดเกี่ยวกับเฮืองซาน้องอ่ะตุ่มนอดได้ที่ในโครงสร้างกลมบังเกาะบานจับดามตั้งปีชนำปีปอนปีหมดมาเลยกลายปีรัฐาพิบาลบ้านสำรัยประกอบได้แต่เมียนตุ่มโฮมเชียงเมรอย30อิกตานี้เอากรมฮอนสุกากุอิงระบอบโลกองยานเล่าเมงเขินวินิโยกระยะไป99ชนำโลกเล่าเมงเขินคือเชื่อสมาชิกประสิทธิระบอบคณะปะประชาชนกัมพูชีได้กำปองการอำนาจประชาชนรัฐจำนวน4,000ครัวซาตรึกบ้านบันดังเจงปีเตะสบายขนมนู้เมียนไตเชียง1,000ครัวซาปนนอแต่บ้านปะเดซายขนมก้าบันดังเจงนี้โดยซาแต่ผู้กอดตัวสำนองบานติดตุยขอปีดำลายตีพสาหายประเชียโปรัดได้ยุลพร้อมจะเจงปีลุมเนยฐานนุบานตัวสำนองตายจำนวนประมาณ$100อเมริกใต้ปนนอลูกอ้อมสำอาดประเทศการยาไลกรุบกรองปัจจัยเกษตรเซอร์บังเกตระบบองค์การการเปลี่ยนสิทธิมนุษย์ลีกาโดเมียนประสาทาการป้าตุงเกตนี้อาจบันแช่เอาเมียนกาต่อว่ากันแต่คลางลางแถมเทียนการในมวยได้รำโลบสถิตนุไอ้ปัจจุบันยังเคยทาสถานพิบนโยบายกับคนจะตามตั้งขณะเนี่ยต่อว่ายังปราบปรามอำเภอหังซาโดยจับสั่งประทายจังยำทาเรื่องปัดประกาศคือญาติโทษแต่เราอยู่จัดโปรรอดในเป็นเมียนปัญหาจังแต่ตัดชี้เยี่ยมดักสายกอดแต่ไปรำงอบจัดกอดนะสมัยเจ้าพองได้ถากาต่อว่าบัดเพลย์ระบอบอันเด็ดเนี่ยภูมิบังเกาะนี้มีการปาตะเกยจมวยกรมสมัติตะเกยจำนวนปีเลิกคือหนึ่งเปรปรักมวยเลิกหนึ่งเปรเซียลมวยเลิกกลายปีนี้ประสงค์จำนวนบุญอ๋องบานตะตู้รองระบุดามีนสนามจอมเลือประกายสตรีจำนวนบุญรูปของกรมปาตะกอบานตะตู้รองระบุพองได้โดยไล่บรอมันแนบเซนเตียรองระบุทงนกลายปีนี้มันเมียนระบายการได้ปีการรองระบุระบอบกรมสมัติตะเกยนุเตกลายปีกาปาตุงเกจนุกรมปาตะกอนั่งประสงค์บานรุมไซกบุญปาตะกรรมได้ปุ่มบานตะตู้ดำนอสไลนามวยนุเตเรียกาปีเรียจิตินีพนมเปิงขยมนวันนริน VOA ระหดหมอกดอกไงนี้ปฏิกรรมต่อว่าระบอบคณะปะสังครัวจีดในบรรทอของเรียจิตินีพนมเปิงได้มีจำนวนเนี่ยโจรวมอย่างจรานกอกอดได้หรือการต่อว่าระบอบปูเก้คือดำใบเอาโลกนิยุรัฐมนตรีฮุนเซนจดเจงปีดำไหนนั่งเรียบจอมการบัชนาจีดหลังวิ่งโลกกงสถานรัฐเนริกาปอดเมียนระบอบ VOAสมจูนปอดเมียนจงคราวปีเรจิเทียนีพนมเปิงตามระยะสำนัวนังจำเลยจมวยนังเนียงเขียมโดยต่อตอนนี้จมริบซัวโลกกงสถานรัฐจ้ะบ้านสมจมริบซัวเนี่ยในสรีนุชาลิตาบ้านจ้ะโลกสถานรัฐตาปาตกรรมระบอบคณะปะสังครจีตในปีนี้บ้านปะหายหรือเนอหายตาเมียนเนี่ยโจรวมจะได้หรือเตจ้ะสมเจจ้ะบ้านในสายนุชาริตาปฏิกรรมระบอบคณะปะสังครูชีดนั่งบานเวลเมากระไรดาวมิญหายหรือโหนวันดอนเมานี้คือถ้าคราวปีบานเจนดำนาปีตีเลียนประเจตปไตยจิตตีได้ปฏิกรสมจอดอริยะเปลปรำใบปรำบุญทั้งไงมาหายมาดอนทั้งไงนี้หายบานดาเจนเตอตามซาเดย์หอยให้ดอนเพลเวนเซเรย์เหมือนต่อเมากัดโจลเพลกรรมปจีกราววิ่งมุนนึงร้อนกันไหลได้กีโชในประจำการในตีนูหายปุ่มเมียนอำเภอหังซาไอนามวยการลางที่ในขนมเปียถือดำนานิกรอนแต่เมียนการสเตจราจรในตามเพลเนี่ยใส่นุชาริตาบ้านจ้าจักสอมออกก็ได้จ้าสมจุเมียบเลียบ้านสมจุเมียบเลียออลูกเนี่ยสำหรับจิตติเมตรัย VOA มีนดำนังพิเศษจุ่มรีบจูนลูกเนี่ย ឥឡូវនេះលោកអ្នកអាច download VOA Khmer App បាននៅក្នុងទូរស័ព្ទ smartphone Android ដូចជា Samsung Galaxy ជាដើមដោយមិនគិតថ្លៃជាដំបូងសូមលោកអ្នកបើក App ហើយរក Play Store ចុចលើសញ្ញា Search បន្ទាប់មកសូមលោកអ្នកវាយពាក្យ VOA ខ្មែរនោះលោកអ្នកនឹងឃើញ App មួយចំនួនដែលមានឈ្មោះ VOA ក៏ប៉ុន្តែសូមលោកអ្នករកមើល App ដែលមានពាក្យ VOA News VOA Voice of America បន្ទាប់មកសូមលោកអ្នកចុចលើពាក្យ Install ហើយចុចលើពាក្យ Accept ក្រោយពី Install ចប់សព្វគ្រប់ហើយសូមលោកអ្នកចុចលើពាក្យ Open ហើយរកមើលពាក្យ VOA ខ្មែរចុចលើពាក្យនោះនិងទីបញ្ចប់សូមចុចលើពាក្យយល់ព្រមជាការស្រេចសូមបញ្ជាក់ថា App នេះគឺមិនគិតថ្លៃទេតាមរយៈការ download app VOA ខ្មែរនេះលោកអ្នកអាចអានព័ត៌មានថ្មីៗជាភាសាខ្មែរស្ដាប់កម្មវិធីផ្សាយរបស់ VOA និងមើលវីដេអូថ្មីៗរបស់ VOA ខ្មែរការជួបប្រជុំរបស់ក្រុមប្រឹក្សាការងារបានសម្រេចដំឡើងប្រាក់ខែដល់កម្មករបានមួយចំនួនទៀតប៉ុន្តែមិនដល់កម្រិតមួយដែលក្រុមសហជីពចង់បាននោះទេពួកគេបានគម្រាមថានឹងធ្វើបាតុកម្មក្នុងទ្រង់ទ្រាយធំមួយទៀតសូមលោកអ្នកស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកំសែងនៃ VOA ជាមួយនឹងលោកអាត់ធុនប្រធានសហជីពស៊ីខៅឌូមានសេចក្តីដូចតទៅនេះបាទសូមជម្រាបសួរលោកអាត់ធុនបាទជម្រាបសួរបាទនៅថ្ងៃនេះមានការជួបប្រជុំអន្តរក្រសួងទាក់ទងជាមួយនឹងការសុំឡើងប្រាក់ខែរបស់កម្មករតើលោកអាចបញ្ជាក់បានទេថាទទួលបានលទ្ធផលយ៉ាងម៉េចខ្លះក្រោយពីការប្រជុំបានបញ្ចប់នេះបាទបាទនៅព្រឹកមិញនេះគឺពិតជាមានការប្រជុំអន្តរក្រសួងជាមួយនឹងខាងភាគីកម្មករនយោជិតនិងនយោជកដែលគេហៅថាក្រមប្រឹក្សាការងារពិតប្រាកដមែនបាទហើយការប្រជុំព្រឹកមិញនេះជាលទ្ធផលគឺខាងគណៈកម្មការការងារនឹងបានសម្រេចគឺដំឡើងប្រាក់ខែកម្មករនៅឆ្នាំទី1គឺ$15ឆ្នាំទី2$15ឆ្នាំទី3$16ឆ្នាំទី4$17និងឆ្នាំទី5$17បើយើងសរុបនៃការឡើងសរុបនេះគឺថារហូតដល់ទៅ$160តែសម្រាប់5ឆ្នាំអញ្ចឹងមានន័យថានៅឆ្នាំ2014នេះគឺកម្មករយោជិតគឺបាន$95តែប៉ុណ្ណោះបាទតាមមើលទៅការទាមទាររបស់កម្មករគឺដូចជាមានចំនួនច្រើនជាងហ្នឹងតើកម្មករអាចនឹងទទួលបានទេចំពោះការសម្រេចចិត្តពីកិច្ចប្រជុំកាលពីព្រឹកមិញនេះបាទតាមការទាមទាររបស់កម្មករគឺ$154ប៉ុន្តែការស្រាវជ្រាវរបស់គណៈកម្មការក្រសួងការងារក៏ដូចជាក្រមប្រឹក្សាការងារបានរកឃើញហ្នឹងគឺចំណាយកម្មកររហូតដល់157ទៅដល់177ហើយដូច្នេះហើយបានជាការដំឡើង$15នេះធ្វើឲ្យកម្មករនយោជិតហ្នឹងមិនមានការពេញចិត្តទេព្រឹកមិញនេះគឺមានកម្មករប្រមាណជាង300នាក់មកពីខាងក្រុមហ៊ុនសហគ្រាសគ្រឹះស្ថានផ្សេងៗនៅជិតរាជធានីភ្នំពេញនេះគឺដំណើររបស់ពួកគេគឺបានទៅចូលស្ដាប់ដែរប៉ុន្តែដោយសារតែខាងក្រសួងមិនបានឲ្យចូលទៅក្នុងពួកគេនៅចាំនៅខាងក្រៅបន្ទាប់មកគឺគេមិនបានពេញចិត្តទៅនឹងលទ្ធផលនេះទេគេថាឆ្នាំ2014គួរតែត្រូវបានដំឡើងឲ្យបានសមរម្យដើម្បីធានាការរស់នៅសមរម្យឆ្លើយតបទៅនឹងតម្រូវការចាយវាយប្រចាំថ្ងៃក៏ដូចជាឆ្លើយតបទៅនឹងតម្រូវការរបស់ទីផ្សារការងារឬក៏តម្រូវការនៃកម្មករនយោជិតហ្នឹងឆ្លើយតបទៅស្ថានភាពសេដ្ឋកិច្ចផងបាទចុះខាងនយោជកតើគាត់ផ្ដល់ហេតុផលយ៉ាងម៉េចបានជាមិនអាចតម្លើងបានតែអាចបានដែរដល់តែ5ឆ្នាំក្រោយគឺបានដូចអ្វីដែលគាត់ទាមទារនៅពេលនេះនោះបាទនៅក្នុងការជជែកពិភាក្សាគ្នាគឺនយោជកបានលើកឡើងតែពីចំណុចគត់គឺទី1គាត់ខ្លាចកេងលួចមានការប្រកួតប្រជែងការឡើងខ្ពស់ពេកធ្វើឲ្យមានការប្រកួតប្រជែងទី2គឺថានយោជកមិនអាចមានចំណេញច្រើនអញ្ចឹងខ្លាចប៉ះពាល់ក្រុមហ៊ុននៃការនាំឲ្យមានការដកចេញពីកម្ពុជានេះគឺជាគំនិតរបស់ខាងនយោជកចំណែកខាងកម្មកររបស់យើងបានលើកឡើងហើយថាតើការដំឡើងប្រាក់បៀវត្សនេះដើម្បីអ្វីមានន័យថាការដំឡើងប្រាក់បៀវត្សដើម្បីបង្កើននៅជីវភាពរបស់នៅប្រចាំថ្ងៃរបស់កម្មករហើយក៏ដូចជាការដោះស្រាយបញ្ហាដែលកម្មករជួបប្រទះកន្លងមកដូចជាការរស់នៅដោយលំបាកការថែម៉ោងច្រើនពេកឬក៏ខ្វះចំណូលចិត្តផ្សេងៗរបស់កម្មករហើយរហូតដល់កម្មករខ្លះចាក់ចេញទៅក្រៅប្រទេសទាំងប្រទេសឋានក៏ដូចជាកម្មករខ្លះបង្ខំចិត្តធ្វើការតវ៉ាប៉ុន្តែការឡើងប្រាក់ខែតិចពេកបានន័យថាមិនឆ្លើយតបទៅនឹងតម្រូវការរបស់ពួកគាត់ទេបញ្ហានៅតែមានអញ្ចឹងមិនទាន់អាចដោះស្រាយបញ្ហាបានហេតុនេះហើយបានជា การดำเนินนี้ยึดปัจจัยมีขึ้นแหละนะมุ้ยแต่จีกาชลอยตอบเดินน้องหนุ่มรายการปัดประกาศแต่ว่าการก่อนที่มาโดยเฉพาะไอ้ดำเนินการสนามสมบานจูบประชุมคณีต่อตัวมุกเตี้ยในน้องเปียนะคุณเตี้ยบ่าจีกาปัดประกาศนี้ต่อปียืมมันเชิงมาปีกรมสาขาเงี้ยยืมมันจูบประชุมคณีดูเรื่องมาก่อให้ใครมาคือยืมบ่มใบตามสะพานสะจีสำหรับคุมเต็งเซ็งนำใบจะเจคณีลำบัดที่เราจะพอคือพวกเก๋นังสนามดำเนินการดำล้างประกาศนี้ต่อเตี้ยนำใบเชื่ออย่างนั้นทีนี้การรณรงค์สมรมบ้านผัวปลายจะบ้อนการรณรงค์ปีบ้านนะไอ้กีปัจจุบันเมืองกำลังจะถือการที่ไอ้บทสมการรณรงค์ได้ครั้งในยุคจุมันบ้านนอสไลด์ตัวจีรัฐวิบาลมันบ้านนอสไลด์ไปหาประดิบวัตต่อที่เต้พวกเก๋ชลายท่าเก๋นั่งถือการต่อบ้าจีแหลกนั่งตรงเที่ยวโดยจีการหายกระบุนหายโดยจีการจุกจุ่มขึ้นนี้ในที่เรื่องนี้พนมเป็นจีดำมาไอ้ดำมินการเพื่อการต่อวานึกโดยปีฉับๆที่กลายปีโดยทางดำนางสายจีบทางอจูประชุมจมวยหนึ่งกรรมกรระบบกวนทั้งหมดจีการพัฒน์ในปีรุ่นนี้ยังไงแต่ประชุมจบนี่คือบางทีจีได้ทางการมุ้ยแต่ยุ่งถึงเรื่องการประชุมนี่แต่มาร้องคือบางฮานยมโฮจะมาหายถ้าบ่มีการศึกษาแค่นี้บรรทอนที่ทำไม่จะเจ๊เอามีการล้างประชโนที่หายจีมันจีปัญหาหายบทสัญญีการล้างประชโนนี่ดอกกำลังมุ้ยแต่ก็ยกบ้านหรือว่าตัวในขาซ้อมรูบ้านคือมันได้ทำบรรเจ้าเรื่องปัญหาบ่อส้นเจียขมิ้นการจะเจริญศึกษาในเตะการทำการเมียนหายการเมียนนี่คือปัจจุบันหลักหลังหายคือจานคือจ้างงานเมียนการหายกระบุนที่แหละคณะตรงเตะท้องมอยนอมคดีสำหรับโจทย์คดีเต็มหลอกนี่ไว้ได้ที่การหลักหลังในองค์ประชุมบอกสมตลับเติมปีการปีเพียสักหนึ่งเต็กเติมเติมในการหลักหลังปีการดำลายประบีบวัดดับปรามดอลลาร์ไทม์ติดแต่เอาทางกรรมกรนั้นตามมีบ้านเลือกหลายปีปัญหาการกรุบซึดดอกกรรมกรที่ปลุกกระลอมมายึงเคยมีการต่อวานั้นมันเติมแต่จ้องบ้านประคายบ้านกปูที่กับปัญหาตึมๆนั้นคือการกรุบซึดนึงเอาต่ำไล่ตัวเลยกรรมกรตามมีบ้านเป็นโจจิกตามือในขนมการปีพิศาการปีปรักมันที่บ้านในขนมได้ไล่หายในการประชุมปรักมันที่บ้านเลือกแต่ไล่ก่อจานโดยจีการสมาเอาทางกรรมกรโดยจุดยึงกรุบบ้าโดยเชี่ยบรรทอยในจุดลูกเซ็งเซ็งอยู่ที่นาการบอกข้าเราทำแบบบ้าดับใบไออันวัดบาปจีดามให้ดูจีการสลายจิวเราเคยทางการจำนายเป็นประกอบแล้วบอกข้ามาก่อนในยุคเจ็ดคือเมียนจับตีมาร้อยห้าสิบสองปีแต่เรามาร้อยเจ็ดสิบสองปีนั่งจุดโน้ตเราบอกข้ามาก่อนคือผมใบเมานี่คือทางกอดบานแต่ไปสิบดอลลาร์ให้กับโดยเชี่ยบัดเชี่ยบัดชุ่มเราบานมาร้อยไปสิบสองบนดอลลาร์เขามาขายแต่ในเครื่องนุ๊กก็ต้องขายเมาพอนี่คือเชี่ยสิ่งใดไกลให้ให้จุ่มเขาแต่ปีเช็ดกีนั่นก็มีเลือกว่าของปีจุ่มเขาถ้าจ้องดำล้างประบีวอดเอาการมันคนโยเจ็ดคนแรกไว้ได้ที่เรื่องจะได้ในน้องปีเด็กทุกการจอจารุศิษาเขียนนุ๊กคือมีค้าเลือกล้างแต่องปีปัญหาในการดำล้างประบีวอดประมาณแต่ก่อนน้องไอ้จ้องไปจ้องในการนอสไลน์นั้นไอ้ดอมรอนไตรกระทรวงการนี้มาเลือกล้างแท้การกระทรวงนั่งจับไปเทียนการเอามีบานตังเรื่องของการอันดับวอดดับการบรรทอยการกฎกรรมปฏิกรรมนั่งสมรุ่งเฟ้ยเส้นในกินหลักหลักของฉบับประเด็นที่มืดๆเลยมีในทางประกอบดีลามประชาชนในเฮ้ามีในทางการมันคือจัดประบานรถบรรทังแทนที่มันมีในทางประบานดอกสไลด์หรือก็ดอกสไลด์ในปัญหาได้กรรมก็มีโนติมีในทางทางหรือโยชุสนาหลังเอาทางรัฐบาลนั่นคืออย่างนั้นเอาการในบ้านโดยจีบประกาศบอกสัจจิตหรือเราไปเทียมอยู่ในเส้นเส้นนำไปกับหมอกรรมของต่อว่าหรือก็เพื่อกฎกรรมเสกๆนี่คือชี้เอาไว้แต่ยังมือขึ้นในขนมลองไปถือการจอจานในแต่ละดองเฮ้ยจะมือขึ้นติดไอ้ยมส่งปัจจัยของได้ทางภาพกรรมกฎกรรมแต่การล้างกับลองหมอจะจานคือเรายังมันเราเคยทางคือหมอปีการมันกระดกฉบับบอลอยู่ชั่วก็วิเวกจะจานแต่การล้างโดยซาวิเวกองปีเซตวิเวกองปีเซตมันในทางในอยู่ชั่วกระดกปั๊บกระดกฉบับคือลงลงฉบับแค่นี้ให้มันจะการมันก็ถือการต่อว่าเรื่องที่มวยเรื่องที่ปียืนในทางประดิวัติเทียบมันอาจถึงเนื้อการรณรงค์สมรภูมิขั้นยาวเชื่อการมาเท่าได้การมาก่อตระกูลการต่อว่าให้บริษัทเชื่อปัญหาอย่างไรมันเติมบานนอกสายให้ประดิวัติมันเติมบานนอกสายเขาให้ทั้งยังอาจจะลอยต่ออย่างไม่กัดมันต่อถึงตัวหรือก็อาจเอาเงินส่วนในคลิปในขนมวิสัยอุตสาหกรรมโดยบ้างซูมออกกุลลูกอัดทุนจ้างในบานประหลอดบอดสมเพียงใครจิมวยหนึ่งวิวเอแต่ตรงจิมวยหนึ่งกาต่อว่าระบบกรรมกรลำใบสมตำลังประคายก็โดยเชียกาเอาเงินการกรุบซึดระบบกอดขนมเนียมเชียกรรมกรในประเทศเชียในจักรกัมพูชีบาดซูมจุ่มเรียบเลี้ยลูกอัดทุนบาดซูมจุ่มเรียบเลี้ย លោកអ្នកនាងជាទីមេត្រីក្រៅអំពីស្ថានីយវិទ្យុសម្បពឃុំ FM 105 និងមជ្ឈមណ្ឌលព័ត៌មានស្ត្រីកម្ពុជា FM 102 លោកអ្នកថែមទាំងអាចស្ដាប់កម្មវិធី VOA តាមរយៈស្ថានីយវិទ្យុអង្គររដ្ឋា FM 95.5 នៅខេត្តសៀមរាបពីលើក្នុងមួយថ្ងៃពេលព្រឹកពីម៉ោង 6:00 កន្លះដល់ម៉ោង 7:00 និងពេលយប់ពីម៉ោង 9:00 កន្លះដល់ម៉ោង 10:00 កន្លះផងដែរសូមអរគុណនៅថ្ងៃនេះអង្គជំនុំជម្រះបង្គាប់ឲ្យភាគីដាក់សារណាដើម្បីរៀបចំសវនាការកាត់ទោសសំណុំរឿង002វគ្គទី2ក្រុមមន្ត្រីសាលាក្តីខ្មែរក្រហមនិងតំណាងជនរងគ្រោះបញ្ជាក់ថាដំណើរការកាត់ទោសជំហានទី2បានចាប់ផ្ដើមដំណើរការទៅមុខលោកគង់ស្ថានរិទ្ធនៃ VOA រាយការណ៍ជូនពីរាជធានីភ្នំពេញអង្គជំនុំជម្រះសាលាដំបងបានបង្គាប់ឲ្យភាគីនានាដាក់សារណាដើម្បីពិភាក្សាស្តីអំពីការរៀបចំសវនាការសម្រាប់សំណុំរឿង002វគ្គទី2សំណុំរឿងនេះដែលមានជនជាប់ចោទវ័យចាស់ជរាចំនួន2នាក់គឺនួនជាអតីតបងធំទី2នៃរបបខ្មែរក្រហមនិងខៀវសំផនអតីតប្រមុខរដ្ឋនៃសម័យនោះហើយការកាត់ទោសជនជាប់ចោទទាំងពីរនាក់ដំណាក់កាលទី1ដែលតាក់ទងទៅនឹងការជំលៀសប្រជាជនដោយបង្ខំបានបញ្ចប់កាលពីខែតុលាឆ្នាំ2013យោងតាមសេចក្តីប្រកាសព័ត៌មានរបស់សាលាក្តីខ្មែរក្រហមនៅថ្ងៃអង្គារនេះអង្គជំនុំជម្រះជាន់ទាបបានបង្គាប់ឲ្យគ្រប់ភាគីដែលជាប់ពាក់ព័ន្ធឲ្យដាក់សារណាស្តីពីបញ្ហាសុខភាពរបស់ជនជាប់ចោទយ៉ាងយូរបំផុតនៅត្រឹមថ្ងៃទី15ខែមករាឆ្នាំ2014និងដាក់សារណាស្តីអំពីវិសាលភាពនៃការជំនុំជម្រះនៅត្រឹមថ្ងៃទី31ខែមករាសេចក្តីប្រកាសព័ត៌មានបានបញ្ជាក់បន្ថែមថាសារណាដែលត្រូវដាក់ជូនអង្គជំនុំជម្រះនោះមានអង្គហេតុនិងបទចោទនានាដែលមិនត្រូវបញ្ចូលនៅក្នុងការកាត់ទោសវគ្គទី2នេះការវាយតម្លៃស្តីពីសម្បត្តិរបស់ជនជាប់ចោទការដាក់បញ្ជីឈ្មោះសាក្សីអ្នកជំនាញនិងដើមបណ្ដឹងរដ្ឋបវេនីនិងបញ្ជីឯកសារជាដើមហើយអង្គជំនុំជម្រះសាលាដំបងនឹងបើកសវនាការផ្ទាល់មាត់នៅថ្ងៃទី11ខែកុម្ភៈដើម្បីពិចារណាលើបញ្ហាទាំងនេះលោក Lars Olsen មន្ត្រីទំនាក់ទំនងកិច្ចការច្បាប់របស់សាលាក្តីខ្មែរក្រហមមានប្រសាសន៍ថានេះគឺជាដំណើរជឿនលឿនទៅមុខសម្រាប់ការកាត់ទោសសំណុំរឿង002អនុសារណៈនេះបង្ហាញថាសំណុំរឿងលេខ002កំពុងដំណើរការទៅមុខហើយអង្គជំនុំជម្រះកំពុងរៀបចំផែនការសម្រាប់ការកាត់ទោសវគ្គទី2ក៏ប៉ុន្តែមន្ត្រីសាលាក្តីខ្មែរក្រហមដដែលនេះបញ្ជាក់ថាគេមិនអាចរំពឹងបាននៅឡើយថាតើសវនាការសំណុំរឿង002វគ្គទី2នឹងអាចចាប់ផ្ដើមនៅពេលណានោះដោយសារតែការកាត់ក្តីនេះត្រូវពឹងផ្អែកទៅលើផែនការរបស់អង្គជំនុំជម្រះនិងភាពស្មុគស្មាញនៅក្នុងសារណានៃភាគីនានាលោកនេតភក្ត្រាអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមមានប្រសាសន៍ថាសវនាការនោះនឹងចាប់ផ្ដើមនៅក្នុងពេលសមស្របណាមួយតាមរយៈអនុសារណៈរបស់អង្គជំនុំជម្រះសាលាដំបងគឺយើងរំពឹងថាដំណើរការនៃការជំនុំជម្រះក្តីនៅក្នុងសំណុំរឿង002វគ្គទី2គឺនឹងអាចបើកនៅក្នុងពេលដ៏សមស្របខាងមុខកាលពីថ្ងៃច័ន្ទសហព្រះរាជអាជ្ញាបានជំរុញឲ្យមានការកាត់ទោសសំណុំរឿង002វគ្គថ្មីនេះឲ្យបានឆាប់តាមតែអាចធ្វើទៅបាននៅដើមឆ្នាំក្រោយនេះស្របពេលដែលអង្គជំនុំជម្រះសាលាដំបងបានសម្រេចមិនបង្កើតក្រុមចៅក្រមថ្មីបន្ថែមទៀតសម្រាប់ការកាត់ក្តីវគ្គបន្តនេះលោកហុងកំសួនមេធាវីមួយរូបតំណាងឲ្យដើមបណ្ដឹងរដ្ឋបវេនីអបអរសាទរសេចក្តីសម្រេចរបស់អង្គជំនុំជម្រះសាលាដំបងនៅថ្ងៃនេះចាប់ផ្ដើមប្រកបដោយដាក់សារណានឹងគឺមានន័យថាដំណើរការគេចាប់ផ្ដើមនៅពេលនេះភាពចាស់ជរារបស់ជនជាប់ចោទនួនជានិងខៀវសំផនគឺជាការបារម្ភមួយសម្រាប់ការផ្ដល់យុត្តិធម៌ពេញលេញសម្រាប់ជនរងគ្រោះនួនជានៅឆ្នាំនេះអាយុ87ឆ្នាំនិងខៀវសំផនអាយុ82ឆ្នាំការកាត់ទោសសំណុំរឿង002នឹងត្រូវចែកចែងជា3វគ្គក៏ប៉ុន្តែក្រុមសហព្រះរាជអាជ្ញាអះអាងកាលពីថ្ងៃច័ន្ទថាការកាត់ទោសវគ្គទី3ទំនងជាមិនអាចធ្វើទៅបានទេដោយសារតែវ័យកាន់តែចាស់របស់ជនជាប់ចោទហើយសហព្រះរាជអាជ្ញាស្នើឲ្យអង្គជំនុំជម្រះបំព្រួញការកាត់ទោសមកត្រឹមតែ2វគ្គតែប៉ុណ្ណោះពីរាជធានីភ្នំពេញខ្ញុំគង់សុថានរិទ្ធ VOA អរលោកអ្នកស្ដាប់ជាទីមេត្រី ในขนมกับสาย30นาทีเจียบបន្តទៅនេះយើងខ្ញុំសូមជូនព័ត៌មានអន្តរជាតិលើកទី2និងសេចក្តីរាយការណ៍អំពីខ្សែវីដេអូមួយបង្ហាញពីពួកសកម្មប្រយុទ្ធអល់កៃដាបាញ់កំភ្លើងនិងបំផ្ទុះគ្រាប់បែកលើជនស៊ីវិលនៅក្នុងមន្ទីរពេទ្យក្នុងក្រសួងការពារជាតិនៃប្រទេសយេម៉ែនចលនាអាវក្រហមនៃប្រទេសថៃគាំទ្រលោកស្រីនាយករដ្ឋមន្ត្រីយិងឡាក់ពលរដ្ឋអាមេរិកកាំងជាច្រើននៅក្នុងសហរដ្ឋអាមេរិកតាំងលំអភ្លើងពណ៌តាមផ្ទះដើម្បីអបអរសាទរក្នុងឱកាសបុណ្យណូអែលតទៅនេះលោកកែយ៉ានសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅយប់នេះកងកម្លាំងសហរដ្ឋអាមេរិកត្រៀមកងទ័ពដើម្បីចូលក្នុងប្រទេសស៊ូដង់ក្នុងគ្រាមានអាសន្នប្រទេសភូមាទទួលការអំពាវនាវឲ្យដោះលែងអ្នកទោសនយោបាយទាំងអស់នៅមុនដំណាច់ឆ្នាំនេះលោក Edward Snowden និយាយថាបេសកកម្មរបស់លោកបានធ្វើចប់សពគ្រប់ហើយលំដាប់តទៅនេះលោកកែយ៉ានសូមជូនព័ត៌មានអន្តរជាតិសូមអញ្ជើញលោកកែយ៉ានចា៎បាទសូមអរគុណអ្នកស្រីសារិតាកងយោធាសហរដ្ឋអាមេរិកនិយាយថាកងកម្លាំងម៉ារីនចំនួន150នាក់បានត្រៀមខ្លួនដើម្បីចូលក្នុងប្រទេសស៊ូដង់ខាងត្បូងដើម្បីជួយនាំជនអាមេរិកចេញក្នុងគ្រាមានអាសន្នហើយនឹងជួយការពារទ្រព្យសម្បត្តិរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសនេះកងបញ្ជាការក្នុងទ្វីបអាហ្វ្រិករបស់កងយោធាសហរដ្ឋអាមេរិកបានប្រាប់ VOA ថាកងកម្លាំងការងារពិសេសបានរៀបចំខ្លួននៅក្រុង Djibouti ដែលជាមូលដ្ឋានយោធាតែមួយរបស់សហរដ្ឋអាមេរិកនៅក្នុងទ្វីបអាហ្វ្រិកដើម្បីនឹងអាចឆ្លើយតបឲ្យបានភ្លាមៗទៅនឹងវិបត្តិនៅក្នុងប្រទេសស៊ូដង់ខាងត្បូងក្នុងករណីដែលមានការចាំបាច់អង្គការសិទ្ធិមនុស្សនានាកំពុងអំពាវនាវឲ្យលោកប្រធានាធិបតីនៃប្រទេសភូមាដែលជាអ្នកកែតម្រង់ម្នាក់រក្សាពាក្យសន្យារបស់លោកដើម្បីដោះលែងអ្នកទោសនយោបាយទាំងអស់នៅក្នុងប្រទេសនៅមុនដំណាច់ឆ្នាំនេះអ្នកទោសនយោបាយរាប់រយនាក់បានត្រូវដោះលែងក្នុងអំឡុងពេល2ឆ្នាំកន្លងទៅនេះនៅក្រោមការអភ័យទោសមួយចំនួនតាមការបញ្ជារបស់លោកប្រធានាធិបតីថេនសេនក៏ប៉ុន្តែនៅមានសកម្មជនរាប់សិបនាក់ទៀតដែលកំពុងជាប់ក្នុងពន្ធនាគារហើយអង្គការសិទ្ធិមនុស្សជាច្រើនរិះគន់ថាប្រទេសភូមាដែលហៅថាមីយ៉ាន់ម៉ានោះនៅតែចាប់អ្នករិះគន់រដ្ឋាភិបាលដាក់ពន្ធនាគារជាបន្តអង្គការសិទ្ធិមនុស្ស Human Rights Watch បាននិយាយនៅថ្ងៃអង្គារនេះថានៅមានអ្នកទោសនយោបាយតែ39នាក់ទៀតប៉ុណ្ណោះដែលនៅជាប់ក្នុងពន្ធនាគារនៅឡើយបើយោងតាមបញ្ជីអ្នកទោសនយោបាយចងក្រងដោយគណៈកម្មាធិការត្រួតពិនិត្យរបស់រដ្ឋាភិបាលក៏ប៉ុន្តែបញ្ជីនេះមិនរាប់បញ្ចូលមនុស្ស200នាក់ដែលបានជាប់ចោទក្នុងបទអូក្រិដ្ឋនយោបាយដែលភាគច្រើនស្ថិតនៅក្នុងច្បាប់ថ្មីមួយដែលដាក់កំហិតយ៉ាងតឹងរ៉ឹងទៅលើអ្នកធ្វើបាតុកម្មអង្គការ Human Rights Watch ចង់ឲ្យភូមាដោះលែងអ្នកទោសនយោបាយទាំងអស់ហើយធ្វើការកែតម្រង់ច្បាប់ដើម្បីជៀសវាងការចាប់ខ្លួនដែលកំពុងកើតមានជាបន្តបន្ទាប់ក្រុមស្រាវជ្រាវដែលមានមូលដ្ឋាននៅក្នុងសហរដ្ឋអាមេរិកនិយាយថាប្រទេសកូរ៉េខាងជើងទំនងជាបានធ្វើការប្រឹងប្រែងដើម្បីធ្វើការដ្ឋាននុយក្លេអ៊ែរសំខាន់មួយរបស់ប្រទេសនេះដែលកាន់តែមានទ្រង់ទ្រាយធំឡើងជាងការរំពឹងទុកពីមុនការវិភាគធ្វើឡើងដោយវិទ្យាឋានអំពីកូរ៉េហើយនិងសហរដ្ឋអាមេរិកនៅសាកលវិទ្យាល័យ Johns Hopkins និយាយថាគឺផ្នែកលើរូបភាពគេបានផ្អែកទៅលើការថតរូបផ្កាយវិទ្យាសាស្ត្រដែលថតការដ្ឋាននុយក្លេអ៊ែរ Yongbyon នៅភាគឦសាននៃប្រទេសកូរ៉េខាងជើងរោងចក្រ Reactor Plutonium ទំហំ5 MW នៅការដ្ឋាននេះបានចាប់ផ្ដើមធ្វើឡើងវិញកាលពីខែសីហាគឺប៉ុន្មានសប្តាហ៍ប៉ុណ្ណោះក្រោយពីរដ្ឋាភិបាលក្រុងព្យុងយ៉ាងបដិញ្ញាពង្រីកស្តុកអាវុធនុយក្លេអ៊ែររបស់ខ្លួនថ្មីបើរូបភាពបានពីផ្កាយរណបថ្មីនេះបង្ហាញពីសកម្មភាពជាបន្តនៅការដ្ឋាននេះក្តីក៏គេនៅមិនទាន់ច្បាស់ទេថាតើរោងចក្រ Reactor នេះអាចផលិត Plutonium បានលឿនកម្រិតណាសម្រាប់ធ្វើគ្រាប់បែកនុយក្លេអ៊ែរទេព្រោះថាគេត្រូវការចំណាយពេលយូរក្នុងការកែច្នៃប្រេងជាមុនសិនលោក Edward Snowden អតីតបុគ្គលិកនៃក្រុមហ៊ុនម៉ៅការរបស់ទីភ្នាក់ងារសន្តិសុខជាតិ National Security Agency NSA និយាយថាបេសកកម្មរបស់លោកបានធ្វើសម្រេចហើយក្រោយពីលោកបានលាតត្រដាងព័ត៌មានលម្អិតអំពីកម្មវិធីស៊ើបការរបស់ទីភ្នាក់ងារសន្តិសុខជាតិ NSA លោកสโนเดนដែលទទួលបានសិទ្ធិជ្រកកោនបណ្ដោះអាសន្ននៅទីក្រុងមូស្គូនោះបានប្រាប់កាសែត The Washington Post ថាលោកពេញចិត្តនឹងអ្វីដែលលោកបានធ្វើក្នុងការទម្លាយព័ត៌មានព្រោះថាឥឡូវនេះសាធារណជនអាចទទួលបានព័ត៌មាននេះហើយអាចប្រើព័ត៌មាននេះតាមតម្រូវការការបង្ហាញព័ត៌មានរបស់លោក Snowden ដែលមុនដំបូងចេញផ្សាយនៅក្នុងសារព័ត៌មាន The Washington Post ហើយនិង The Guardian របស់អង់គ្លេសក្រោយពីលោក Snowden បានភៀសខ្លួនទៅហុងកុងនោះបានលាតត្រដាងអំពីការសម្ងាត់របស់រដ្ឋាភិបាលដូចជាការប្រមូលព័ត៌មានសម្ងាត់ដោយថតសម្លេងទូរស័ព្ទរបស់ពលរដ្ឋអាមេរិកជាច្រើនលាននាក់ចៅក្រមសហរដ្ឋអាមេរិកបានសម្រេចកាលពីថ្ងៃទី16ខែធ្នូថាកម្មវិធីនេះហាក់ដូចជាមិនស្របនឹងរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកទេកងទ័ពប្រទេសនីហ្សេរីយ៉ានិយាយថាទាហានរបស់ខ្លួនបានសម្លាប់ពួកសកម្មជនអ៊ីស្លាមយ៉ាងតិច50នាក់ក្នុងប្រតិបត្តិការបង្ក្រាបក្រុមដែលបានធ្វើការវាយប្រហារប្រឡ័យទៅលើបន្ទាយទាហានក្នុងប្រទេសនេះនៅភាគឦសានរបស់ប្រទេសលោកឧត្តមសេនីយ៍តូគ្រីសអូលូកូឡាដេអ្នកនាំពាក្យក្រសួងការពារជាតិបាននិយាយនៅថ្ងៃអង្គារនេះថាទាហានចំនួន15នាក់ហើយនិងជនស៊ីវិល5នាក់បានស្លាប់ក្នុងការវាយប្រហារកាលពីថ្ងៃសុក្រនៅក្នុងទីក្រុងបាម៉ាទីក្រុងនេះស្ថិតនៅក្នុងរដ្ឋបូកណូដែលនៅក្នុងតំបន់មួយនៃតំបន់ដែលរដ្ឋាភិបាលនីហ្សេរីយ៉ាបានប្រកាសអាសន្នហើយបានបញ្ជូនទាហានថែមទៀតទៅប្រយុទ្ធជាមួយនឹងពួកសកម្មប្រយុទ្ធអ៊ីស្លាមក្រុមសកម្មប្រយុទ្ធបូកូហារ៉ាំប្រកាសទទួលខុសត្រូវលើការវាយប្រហារនេះទៅលើមូលដ្ឋានកងទ័ពនីហ្សេរីយ៉ាកាលពីដើមខែនេះបន្ទាប់ពីមានការតវ៉ាប្រឆាំងយ៉ាងខ្លាំងក្លាពីសាធារណជនទល់នឹងការវាយប្រហារទៅលើមន្ទីរពេទ្យមួយនៅក្នុងក្រសួងការពារជាតិរបស់ប្រទេសយេម៉ែនកាលពីថ្ងៃទី5ខែធ្នូមេដឹកនាំនៃសាខាក្រុមអាល់កៃដានៅប្រទេសយេម៉ែនលោកកាសេមអាល់រ៉ៃមីបានសុំអភ័យទោសចំពោះការជ្រើសទិសដៅនេះហើយសន្យាថានឹងបង់ប្រាក់សំណងជូនគ្រួសារនៃជនរងគ្រោះលោក Edward Geranin រាយការណ៍ឲ្យ VOA ពីទីក្រុងលើកែលោកកាយ៉ានសំជួនសេចក្តីប្រែសម្រួល ولم نرضى عما قام به بل أساءنا وآلمنا នៅក្នុងខ្សែវីដេអូមួយតាមអ៊ីនធឺណិតមេបញ្ជាការកំពូលនៃសាខាអាល់ខៃដានៅប្រទេសយេម៉ែនបានបញ្ជាក់ថាពួកសកម្មប្រយុទ្ធដែលវាយប្រហារទៅលើក្រសួងការពារជាតិរបស់ប្រទេសយេម៉ែនមិនបានធ្វើតាមពាក្យបញ្ជាដែលឲ្យគេជិះវៀងមន្ទីរពេទ្យហើយនឹងវិហារសាសនាអ៊ីស្លាមមួយនៅក្នុងបរិវេណក្រសួងនេះទេកាលពីពេលថ្មីនេះបណ្ដាញទូរទស្សន៍រដ្ឋបានបញ្ចាំងខ្សែវីដេអូឯកជនមួយដែលបង្ហាញឲ្យឃើញពួកសកម្មប្រយុទ្ធបាញ់កាំភ្លើងនិងបំផ្ទុះគ្រាប់បែកលើជនស៊ីវិលនៅក្នុងមន្ទីរពេទ្យនៅក្នុងក្រសួងការពារជាតិខ្សែវីដេអូនេះបានបង្កឲ្យមានការតវ៉ាប្រឆាំងយ៉ាងខ្លាំងពីសាធារណជនទល់នឹងការវាយប្រហារនេះរបស់ពួកសកម្មប្រយុទ្ធនៅក្នុងកិច្ចប្រឹងប្រែងហាក់ដូចជាដើម្បីឲ្យបានទទួលសមានចិត្តឡើងវិញពីសាធារណជនមេបញ្ជាការលោកកាស៊ីមអាល់រ៉ៃមីបាននិយាយថាគ្រួសាររបស់ជនរងគ្រោះនៅក្នុងការវាយប្រហារនេះនឹងបានទទួលប្រាក់សំណងឈាមលោកបានបន្ថែមថាទិសដៅដែលគេបានជ្រើសរើសសម្រាប់ការវាយប្រហារនេះគឺបន្ទប់ប្រតិបត្តិការមួយសម្រាប់បញ្ជាយន្តហោះ drone សហរដ្ឋអាមេរិកបានធ្វើប្រតិបត្តិការវាយប្រហារដោយយន្តហោះ drone ជាបន្តបន្ទាប់ប្រឆាំងនឹងទិសដៅពួកអាល់ខៃដានៅពាសពេញប្រទេសយេម៉ែនក្នុងពេលប្រមាណឆ្នាំកន្លងទៅនេះរួមជាមួយនឹងកងយោធានៃប្រទេសយេម៉ែនជាញឹកញាប់សារព័ត៌មានប្រទេសយេម៉ែនបានរិះគន់ការវាយប្រហារទាំងនេះដែលបានសម្លាប់ទាំងជនស៊ីវិលដែរលោក Hakim Al-Masmari បណ្ណាធិការនាយកនៃសារព័ត៌មាន Yemen Post បានប្រាប់ VOA ថាការវាយប្រហាររបស់ពួក Al-Qaeda នៅដើមខែនេះបានធ្វើឲ្យខូចកេរ្តិ៍ឈ្មោះយ៉ាងធ្ងន់ដល់ក្រុមនេះក្នុងចំណោមពលរដ្ឋ Yemen សាមញ្ញដែលមានយោបល់ផ្ទុយគ្នាអំពីគោលដៅរបស់ពួក Al-Qaeda This attack made Al-Qaeda very unpopular in Yemen, though it had some sympathizers. ការវាយប្រហារនេះបានធ្វើឲ្យប្រជាប្រិយភាពរបស់ពួក Al-Qaeda ធ្លាក់ចុះយ៉ាងខ្លាំងនៅក្នុងប្រទេសយេម៉ែនទោះជាមានអ្នកគាំទ្រខ្លះដោយសារការវាយប្រហាររបស់យន្តហោះ drone របស់សហរដ្ឋអាមេរិកដែលបានសម្លាប់ជនស៊ីវិលនោះក៏ដោយ ก็กล่าววิประหารนี้เปิดจีบังหายท่าปุสกรรมประยุทธ์อย่างนี้จีมนุษย์สหายยึงขนองได้บานสำหรับจุนซิวิลการกรอนแต่สมอภัยตู้นังกะบองประสมดงปนกเวียมันกึบกรอนตีโลกอัลมาสมารีทลายท่าผู้อัลไคดาเนื้อเชี่ยกำลังมวยได้กีตรูยกจัตุดักในขนมตะบอนทอมทอมในประเทศเยเมนรวมแตงเพียคละในแคดฮัดรามุดอับบิยานนังชันวาโลกทลายท่ากรมนี้มีกำลังกันแต่คลังหลังเพียชรันโดยสารรัฐาภิบาลบานจกเศร้าจีเจียงกำลังตัวระบบปุกเกเวชบัณฑิตอาลีมูฮัมหมัดออตมันได้ทำการในมุนตีเป็ดนุบานปรับบรรดาตุรตุรัฐระบบเยเมนท้าพวกเนี่ยเวยประหาเจียมนุษย์สหายโคเคินะหายเวยประหามนุษย์โดยอัดหรือหมกโลกบรรทายท้ามนุษย์ระเบียบนี้มันอาจอ้างท่าคล้วนทำการเวยประยุทธ์ขนองเนียมศาสนาอิสลามเตะหายปรับปรึดอมเปอร์ปริบไซแบบนี้โลกเนี่ยกำลังแต่สลับกับสายบรรทัดตัวระบบ VOA ปิรัตทีนี Washington พวกเมดักน้อมจรณาอายกระหอบในประเทศไทยแต่เจียมูลฐานความตรวจสำคัญระบบโลกสลายนิยรัฐมนตรียิ่งลักษณ์ชินวัตรนิยท้าพวกเกกำลังบังการการรวบรวมคะแนนในกราวคณะปะเพื่อไทยได้เจียคณะปะกำลังการอำนาจระบบโลกสลายให้กำลังพรองเรียบจำขลุ่นสำหรับการบอชนาดในทางไอทีปีขายกำแพงโลกร้อนขอบันเรกาปีติกรองบางกอกมอกท้าอารมณ์ในกรมเนี่ยความตรอโลกสลายนิยรัฐมนตรีได้เพียชรานบานในเพียชรานบานทัดในเตียขณะได้ปฏิกรรมประชังรัฐาภิบาลกำปงจับฉบามเรียจิเทียนีนูโลกจิงประจินสมจูนสิกได้ปลายสำรวจโดยต่อเตยปุปาตกอชูชอได้บานเจนหมกเถื่อปฏิกรรมในขนมติกรองบางกอกขนมประมาณสัปดาห์ทำไมนี่บานคลายเชี่ยจำนองเชิงซาปอร์เมียนหอยบานเทอร์เอาลงเกลือรัฐบิบาลก็เป็นใต้อธิปคานโยบายระบบปุกีในกันไลบอชนาวต์น้อมอเมริกาจับอารมณ์ติดเชียงปุเอาเรื่องเพียจานบังการลางได้ปุเนี่ยกรองบางก็ได้มีพระนังสัมปนนมิตรคางคณะปะประเจธปไตยขนมดำมอนเพียขังตะบงในประเทศไทยเมตดักนอมปาตกรรมบานจานเจ้ากาอมพิมเนื้อระบบลูกสไลนิยรัฐมนตรียิ่งลักษณ์อเมริกาบอชนอตมนเปกำนอตในคายกลมเพะได้ปุญญวิเพียนิเยธาจิกาตตัวสกอลธาบรรทอปิกาจันชนอตมุตุสวัสดิ์ปุเกมันรำเพิงธานังชนะชนอตตีปุเมดักนอมแอลกอฮอล์ในประเทศไทยหรือรณะเซดัมเบลทิประเจธปไตยประชังระบอบปฏิการนิเยธาปาตกอได้ประชังกาบอชนอตนุบานเลือกตักเช็ดปุญญความโตรลูกสรีนิยรัฐมนตรีลูกสรีธิดาทาวน์เซตเชียประเทศในคณะปะ UDD ปุเกขังนะมนุษย์ขนองดำบอนขังเชิงมนุษย์ขนองดำบอนไอซานมนุษย์ขนองดำบอนขังเลือปุเกขังนะขยมพยายามปรับปุเกอเรศาการสงบสงัดปีโปรยงจองบ้านแต่ใบบนทางไอเตปุเนี่ยความโตขังนโยบายระบบรณะเซ UDDทัดในขนมตำบลชนบทในประเทศไทยก็เป็นแต่ตัวใบในตีนูมันเมนกีกรุบขณีบานความโตนโยบายระบบรัฐาภิบาลตีบรรทอปิกาช่วยบอชนาวอลุกสเรยยิ่งลักการกับอำนาจในชนามปีปอนดับมวยการควายกำหนดขณีบานเงือบเจงลางในปีเดพิกีคลาเกิดหาปุเกบานไตรกณะปะกรุบกรองอำนาจตรวจเจ้าก็ปันตายลูกสรีธิดาเมดักน้อมในรณะเซยูดีดีนิเยธากาใบบะปฏิขนองคานโยบายแต่งนุบานกันแต่โตเตยในปีได้ปุประชังบานเตียมเตี้ยเอาบรรชบกาบอชนาวหอยบังการกรมปรึกษาระบบปจีริโดยขมีนกาบอชนาวนุโลกทิธิปอลภาคดีวันนิจจีเนวิจิสานโยบายในสกอวิเชียไลยูบอนรัชนาธานีในพิเอซานิเยธาปาตกออาเลืองมันบานช่องตะโรปุเนี่ยบอชนาวในขนมตำบลชนบทในประเทศไทยได้กำปงเทื่อเอาจารณาระบบปุกีเลียงจัดสนัดจมวยเนี่ยบอชนาวในปุกีตรกา I think they don't really think about it including people พิมกทาปุกีประกอบจีมันบานคิดอมปีการดักมนุษย์อย่างนุขนมดำบอลไอสานหรือขนมดำบอลคางเชิงเต้ปีพรุปุเกในกิดทามนุษย์อย่างนุ มันบานตัวการศึกษาอบรมละอผู้เก็บประปรายหมดชิวบายประเภทนี้การตายคลังผู้เก็บบังคับการแต่คลังเอาผู้เอากระหอมรูปรวมเคลียการแต่คลังเลิงหายทะสินหนึ่งการแต่คลังเลิงคลังเลิงคณะปะยูดีดีบานบังคับในชนามปีปอนประมวยได้การปีเปมนตรบานบังคับล้างดำใบความโตอดีตนายกรัฐมนตรีทักษิณชินวัตรบรรทอปิกาบรรเดนโลกเจนปีดำในในขนมรอดปะหามวยจับตั้งปีเป็นหนุ่มหมกเจรนานี้บางคลายชินเนี่ยความโตลกทักษิณดอสำคัญมวยกรมแอลกอฮอล์เพียจรานบานรักษาการสกิมสงัดขนมอันลองปีในการประชุมมกดักเนียนในปีปัจจุบันนี้ปุเกบานเธอปาตกรรมออกระยะปีประมาณทั้งไงในขนมเปะหุเกลาทานขนมที่กรองบางเกาะกาปีไข่มนปนท้ายบานดอปุเนี่ยกอมโตระบบขลุนวิ่งบรรทอปีเมียงกาปะตังเกจได้นองอเมียงกาสลับหนึ่งโรงระบบมนุษย์ในติโนคณะนุกได้โลกสุเทพทกสุบานเมดักนอมปาตกอที่กรองบางเกาะบานบรรทอการริก้นโลกสลายนิยรมันตรีได้บานจรานเจ้าอย่างดัดขาดดาวสำนักบอชนาดหายนังบรรทอเกียบสังกัดเอาบังการกรมปรึกษากรบกรองอำนาจได้ขมีนกาบอชนาดได้หนังสนาวอเมริกาถือกำนายดำรงคานนโยบายดอสำคัญสำหรับปฏิเนโลคริสเบเกอร์จีเนตถืออธิบายหนังเนตในปุ่นได้ปีนโยบายไทยในเยธากะละติสะบานถืออเมริกาตัดเพียบดอสมกสมาน If you think for a minute about what Suthep is proposing ประสิทธิ์บาร์อลูกเนี่ยคิดมวยเพลดอมปีเอาไว้ในลูกสุเทพกำปงเสนอคือรัฐบิบาลสัพเพอันตรกาลระยะเปิดรับรำใบไข่ขณะได้ปุเกคิดปีกากายตุ่มรุ่งได้เจียวไว้ได้ปุเกบานทเวบันตัวปีรัฐประหารขนมชนามปีปอนประมวยให้ปุเกจังพิเยี่ยมทเวมาดองเตี้ยนวิจการหูหายหากโดยเจียเมียนกาเจือเจาะอย่างคลังมวยถ้าดำเนินการเดินตรบานถือเจริญลองหมอกหายกาปีเปลือมุนดาวเมียนบานสำรัจเอาไว้สอนุหนึ่งน้อมเอาเมียนลาตพอลจีบันตอนนิจิกาเหมือนกู้เอาเจือบานสอพวกเมดักนอมแอลกอฮอล์ในเยธาพวกเกยความโตกาจอจ้าหรือกาใกล้ตำรงประปอนนโยบายปฏิไทยปัญไตในเยธากาจอจ่าใบนี้เติร์แต่เธอล่างเอาสอบจมวยกาบอชนาในทางไอทีปีขายของเพียชนามกรณีสำหรับครัวซาจีเจริญในขนมสหรัฐอเมริกากาบากลานเตมือกาตังปีปัวปุ่นลืออากิสนีในขนมดำบอนขนมรอดเดอร์โนเอลเชียประเพณีประจำชนามวยรบเกกาตังปีปัวเพลิงดอลอจ้ามวยในขนมดำบอนในตีกรงวอชิงตันบ้านปลาอัมพูเพลิงดอลเตยเจียงมวยเลียนเนสไรเดบราบล็อกใน VOA นอมยืงเตมือกาตังปนลือเพลิงดอตราจาตราจังในส่วนวัดเกน Regional Park ในขนงตีกรงอัปเปอร์มัลโบโรรัฐแมริแลนด์โลกายานสมจูนสิกได้ปลายสำรวจเมียนรูปคอกคเนียเจียง400ในกลุ่มจรงเมียนดำมองสกกรอบรูปมนุษย์รูปสัตว์บำพลือตามเพลยจำงาย4กิโลเมตรคิมเบอร์ลีเตอร์บานมกเมิร์เลิกตีมวย I'm excited I can't hardly wait ขยมรมเพิบจัดเจคลังขยมโจจัดบันโนแอลนะกาตังเพลิงเมียนทุ่มเมียนเตามาธาแฮนเดอร์สันมกเมิร์มันได้ขานตี I want just have the spirit of Christmas ขยมจ้องเอาเมียนอารมรมเพิบอัมปีโนแอลบาขยมมันบานเคยบันโนแอลมวยตีเตก็ขยมบานสบายในตีนี้กาตั้งเพลิงในระดับโรงเรียนของส่วนวัดขึ้น Regional Park บ้านเพื่อมาเพื่อผลปีชนะหมกหอยไล่โจมเมอร์กิโยกรัมดอลลาร์น้องลานมวยเนเมอร์ก็อายเพื่อวิพีกตีนมหกของป้องบานใดเนริจอมปีปัวแคทีการิทีบ้านดำลายกาตั้งปุนลือบันไทม์จีริงรอชน้ำเพื่อเอาส่วนนี้จีกันไล่ตั้งปุนลือทมอมพอดเปิดบอลโนเอลในวอชิงตันนี่เชื่ออำนาจได้ยืมดอลแต่เอาสหกรมวิ่งครูซาอาชีขนมล้านเจียเวียงอากาศรงเงียมันปรวยปีเทียดอากาศเจ้าหนูน้าเราถอยเทียดอากาศนำไปตรวจตราจราจรคือตีเฮียนทัวร์ปีเชื้อเมียนปุ่นลือเพลิงนิโคลบาเทลนังกรมครูซามกเมื่อดามสอดปุ๊บได้เมียนตังปุ่นลือกรุบปัวนี่เชียประเพณีระบายยืงเขมงกิโจจัดนะยืงจะเพลนโนเอลหายบากล้านเมกาตังเพลิงนี่เจเรลอเล็กซานเดอร์ปีขมิ้นรูในเจ็ดศูนย์นี่ให้ในจำลำอ้อในปุ่นลือเพลิงไอ้เลิกกอดเตนรอดจิตค้างให้นอมโกนระบำหมดใส่กอดหมกเมื่อปีป้อเพลิงนี่ I've come out here for years and years. ខ្ញុំមកមើលសួននេះជាច្រើនឆ្នាំគ្រួសារខ្ញុំស្រឡាញ់កន្លែងនេះណាស់ Vicky Lopez ធ្វើការនៅកន្លែងតាំងពីពណ៌ភ្លើងនេះ25ឆ្នាំហើយ I used to bring my kids ខ្ញុំធ្លាប់នាំកូនខ្ញុំមកមើលហើយឥឡូវកូនខ្ញុំនាំកូនគេមកមើលពេលទទួលលុយនឹងវិភាគទាន Donald Sutherlandថាគាត់រីករាយណាស់នឹងឃើញគ្រួសារដដែលមកមើលរាល់ឆ្នាំខ្ញុំឃើញក្មេងមកមើលតាំងពីទីរកខ្ញុំឃើញគេធំធាត់ធ្វើឲ្យខ្ញុំរំភើបចិត្តនឹងឃើញក្មេងទាំងនេះសប្បាយដោយឃើញពន្លឺភ្លើងរាល់ឆ្នាំពេលសប្បាយនឹងឃើញការតាំងភ្លើងទាំងនេះ Judy Johnson ក៏បានធ្វើវិភាគទានមហូបកំប៉ុងផងដែរ It's very important that we help our community សំខាន់ណាស់ដែលយើងត្រូវជួយសហគមន៍យើងនេះជាវត្ថុដែលគេត្រូវការជាចាំបាច់ David Bishop និយាយថាវិភាគទានម្ហូបគឺជាអត្ថន័យពិតប្រាកដនៃបុណ្យណូអែល It's the right thing to do always ជាអំពើត្រឹមត្រូវណាស់ផ្ដល់អំណោយជូនអ្នកដទៃទៀតនោះចំពោះក្មេងៗគេគិតពីការសប្បាយ Michael មានអាយុ3ឆ្នាំចូលចិត្តជាងគេគឺក្រោយពីមើលចប់កុមារម្នាក់នេះសង្ខេបសេចក្តីយ៉ាងដូចនេះ It was awesome អស្ចារ្យមែនតទៅនេះយើងខ្ញុំសូមជូនវិចារណកថារបស់ VOA ដែលឆ្លុះពីទស្សនៈនៃរដ្ឋាភិបាលអាមេរិកនៅក្នុងសន្ទរកថាសំខាន់មួយខាងគោលនយោបាយក្នុងរដ្ឋធានី Washington លោកស្រី Susan Rice ទីប្រឹក្សាសន្តិសុខជាតិបានមានប្រសាសន៍ថាការឧបត្ថម្ភលើកកម្ពស់សិទ្ធិមនុស្សនៅទូទាំងពិភពលោកមានសារៈសំខាន់ដល់គោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកយើងដឹងថាអត្ថប្រយោជន៍ស្នូលរបស់យើងមិនអាចកាត់ផ្តាច់បានពីសេចក្តីថ្លៃថ្នូរស្នូលរបស់យើងបានទេថាការបដិញ្ញារបស់យើងដល់លទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សពង្រឹងសន្តិសុខជាតិរបស់យើងលោកស្រី Rice ក៏សម្គាល់ថាការគំរាមកំហែងធំបំផុតដល់សន្តិសុខសហរដ្ឋអាមេរិកជាញឹកញយលេចចេញពីពួកប្រទេសដែលមានប្រវត្តិសិទ្ធិមនុស្សអាក្រក់បំផុតប្រទេសអ៊ីរ៉ង់និងប្រទេសកូរ៉េខាងជើងបានធ្វើឲ្យមានភាពតានតឹងជាមួយពិភពលោកជាផ្នែកដើម្បីពន្យាពេលការគ្រប់គ្រងសង្កត់សង្កិនរបស់ពួកគេនៅក្នុងប្រទេសលោកស្រី Rice បានមានប្រសាសន៍ថានៅពេលដែលមានសេចក្តីត្រូវការមួយសម្រាប់ឲ្យសហរដ្ឋអាមេរិកធ្វើឲ្យមានតុល្យភាពដ៏ពិបាករវាងការចាំបាច់ក្នុងរយៈពេលខ្លីនិងក្នុងរយៈពេលយូររបស់យើងការជំរុញទៅមុខនៃលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅទូទាំងពិភពលោកជាផ្នែកដ៏សំខាន់មួយនៃគោលនយោបាយការបរទេសសហរដ្ឋអាមេរិកលោកស្រីបានមានប្រសាសន៍ថាអត្ថប្រយោជន៍និងសេចក្តីថ្លៃថ្នូររបស់យើងសឹងតែរួមបញ្ចូលគ្នាទៅតាមពេលវេលាដោយគ្មានការប្រែប្រួលលោកស្រី Rice បានមានប្រសាសន៍ថាសហរដ្ឋអាមេរិកនៅតែប្តេជ្ញាយ៉ាងម៉ឺងម៉ាត់ដល់ការលើកកម្ពស់សេរីភាពឱកាសនិងភាពសម្បូររុងរឿងនៅគ្រប់ទីកន្លែងយើងឈរប្រកបដោយមោទនភាពសម្រាប់សិទ្ធិរបស់ស្ត្រីសហគមន៍ជនស្រឡាញ់ភេទដូចគ្នានិងក្រុមជនអំពូលភេទតិចយើងការពារសេរីភាពរបស់ប្រជារាស្ត្រទាំងអស់ក្នុងការគោរពសាសនាដែលពួកគេជ្រើសរើសហើយយើងគាំទ្រឲ្យមានរដ្ឋាភិបាលចំហនិងសង្គមស៊ីវិលសេរីភាពក្នុងការរួមប្រជុំគ្នានិងការសាកសេរីយើងទ្រទ្រង់សិទ្ធិនិងសេរីភាពទាំងនេះដោយមធ្យោបាយជាច្រើនពីព្រោះប្រវត្តិសាស្ត្របង្ហាញថាប្រទេសជាតិទាំងឡាយណាដែលគោរពសិទ្ធិរបស់ពលរដ្ឋទាំងអស់របស់ខ្លួនមានយុត្តិធម៌វិបុលភាពនិងសន្តិសុខជាងមុនលោកស្រី Rice បានមានប្រសាសន៍ថាមធ្យោបាយទាំងនោះមានរួមបញ្ចូលការដាក់ឲ្យមានគំនាបសង្កត់ខាងហិរញ្ញវត្ថុដោយមានរួមបញ្ចូលការដាក់ទណ្ឌកម្មលើប្រទេសដែលរំលោភលើសិទ្ធិមនុស្សបង្កើនអធិបុលជំនួយយោធានិងទម្រង់ឯទៀតនៃការគ្រប់គ្រងទ្វេភាគីដើម្បីលើកទឹកចិត្តប្រទេសនានាឲ្យបំពេញតាមការបដិញ្ញាអន្តរជាតិរបស់ពួកគេលេខទុកប្រកាសច្រើនក្រៅសម្រាប់កម្មវិធីជំនួយដែលបណ្ដុះបណ្ដាលបទដ្ឋានសិទ្ធិមនុស្សសកលវិធាននៃច្បាប់និងអភិបាលកិច្ចល្អនិងអំពាវនាវធ្វើឲ្យពួកអ្នករំលោភលើសិទ្ធិមនុស្សធ្ងន់ធ្ងរបំផុតក្នុងពិភពលោកចាប់តាំងពីប្រទេសអ៊ីរ៉ង់ដល់ប្រទេសសេរីពីប្រទេសអេរិត្រាដល់ប្រទេសហ្ស៊ីមបាវេពីប្រទេសកូរ៉េខាងជើងដល់ប្រទេសស៊ូដង់ទទួលខុសត្រូវចំពោះសកម្មភាពពួកគេ ลูกสายที่ปรึกษาสันติสุขจิตไรส์บ้านเมืองประเทศไทยสหรัฐอเมริกหนึ่งในแต่ทวีการเรียงรอดไทยดำไปประกันขจบในสิทธิหนึ่งเสรีภาพได้เชียร์ระบบมนุษย์ยังออกนี้ในแผ่นดินระบบยืนนี่ลูกเนี่ยเติบโตมาสดับวิจารณคถาระบบ VOA ได้ฉลองปีเทศนะในรัฐพิบาลอเมริกันอลูเนสดับจิตติเมตรีในขนมกาบทรายระบอยยังขยมในทั้งไงสายนี้ปีมองปรำปรักดามองปรำ30เนตีสมลูกเนี่ยโรงจำสดับสิกได้รีกาอมปีประติกาทำไมในประเทศกัมพูชีหนึ่งในขนมปีพบโลกลำดับต่อไปนี้โลกายานสมจูนปวดเมียนอันตรเจียดสังขายสมอัญเจโลกายานบาทสมอกุลเนี่ยสไลสาริตากองโยธาสหรัฐอเมริกนิเยธากองทัพมารีนจำนวน150នាក់បានត្រៀមខ្លួនដើម្បីចូលទៅក្នុងប្រទេសស៊ូដង់ខាងត្បូងដើម្បីជួយនាំជនជាតិអាមេរិកខាងចេញក្នុងគ្រាមានអាសន្នហើយនឹងជួយការពារទ្រព្យសម្បត្តិរបស់សហរដ្ឋអាមេរិកកងបញ្ជាការក្នុងទ្វីបអាហ្វ្រិករបស់កងយោធាសហរដ្ឋអាមេរិកបានប្រាប់ VOA ថាកងកម្លាំងការងារពិសេសបានរៀបចំខ្លួននៅក្រុងជីបូទីដែលជាមូលដ្ឋានយោធាតែមួយរបស់សហរដ្ឋអាមេរិកនៅក្នុងទ្វីបអាហ្វ្រិកនេះដើម្បីឲ្យអាចឆ្លើយតបបានភ្លាមៗទៅនឹងវិបត្តិដែលកំពុងរីកកាន់តែធំឡើងនៅក្នុងប្រទេសស៊ូដង់ខាងត្បូងក្នុងករណីដែលមានការចាំបាច់ប្រទេសជប៉ុនបានផ្ដល់គ្រាប់រំសេវទៅឲ្យគណៈបេសកកម្មរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅក្នុងប្រទេសស៊ូដង់ខាងត្បូងនេះដែលកំពុងតែមានវិបត្តិដូច្នេះនេះជាលើកទី1ហើយចាប់តាំងពីសង្គ្រាមលោកលើកទី2មកដែលក្រុងតូក្យូបានបញ្ជូនគ្រឿងអាវុធទៅឲ្យកងយោធាបរទេសមួយដើម្បីជាការឆ្លើយតបទៅនឹងសេចក្តីសុំរបស់អង្គការសហប្រជាជាតិប្រទេសជប៉ុននិយាយថាខ្លួននឹងផ្ដល់គ្រាប់រំសេវចំនួន 10,000 គ្រាប់កាលពីល្ងាចថ្ងៃច័ន្ទនេះទៅឲ្យកងយោធាប្រទេសស៊ូដង់ដែលជាផ្នែកមួយនៃកងកម្លាំងអន្តរជាតិដែលកំពុងជួយដោះស្រាយបញ្ហាអំពើហិង្សានៅក្នុងប្រទេសនេះដែលអាចជំរុញឲ្យប្រទេសស៊ូដង់ខាងត្បូងធ្លាក់ទៅក្នុងសង្គ្រាមស៊ីវិលមួយជាថ្មីម្ដងទៀតលោក Edward Snowden អតីតបុគ្គលិកនៃក្រុមហ៊ុនម៉ៅការរបស់ទីភ្នាក់ងារសន្តិសុខជាតិ National Security Agency និយាយថាបេសកកម្មរបស់លោកបានធ្វើសម្រេចហើយដោយលោកបានលាតត្រដាងព័ត៌មានលម្អិតអំពីកម្មវិធីស៊ើបការរបស់ទីភ្នាក់ងារសន្តិសុខជាតិ NSA លោក Snowden បានទទួលសិទ្ធិជ្រកកោនបណ្ដោះអាសន្ននៅទីក្រុងមូស្គូនេះដោយបានប្រាប់កាសែត Washington Post ថាលោកពេញចិត្តនឹងអ្វីដែលលោកបានធ្វើក្នុងការទម្លាយព័ត៌មានព្រោះថាឥឡូវនេះសាធារណជនបានអាចបានទទួលព័ត៌មានហើយអាចប្រើព័ត៌មាននេះតាមសេចក្តីត្រូវការរបស់គេការបង្ហាញព័ត៌មានរបស់លោក Snowden ដែលមុនដំបូងចេញផ្សាយនៅក្នុងសារព័ត៌មាន The Washington Post ហើយនិង The Guardian ក្រោយពីលោក Snowden បានភៀសខ្លួនទៅហុងកុងនោះបានលាតត្រដាងអំពីការសម្ងាត់របស់រដ្ឋាភិបាលកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះចប់តែប៉ុណ្ណេះសូមលោកអ្នករងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅថ្ងៃស្អែកទៀតពីម៉ោង5ព្រឹកដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុកម្ពស់ 22, 41, 49 និង 190 ម៉ែត្រត្រូវនឹងកម្រិត 13640, 7260, 6060 និង 1575 kHz ឬតាមប្រព័ន្ធអ៊ីនធឺណិត voacambodia.comសូមលោកអ្នកប្រកបដោយសុភមង្គលគ្រប់ប្រការរាត្រីសួស្តីThis program has come to you from the Voice of America, Washington.